ជីឡានដឹកទឹកត្រូវឃើញឃុំធ្វើនេះគ្មានកបិតគ្មានអីបាយឆៅហ្មងអស់តោម៉ាញ់ងោប៉ាន់ម៉ាន់ទឹកមកធ្វើកន្លែងណានឈឹងហ្មងអស់តោ A few moments later